ប្រាសាទតាព្រំគឺជាប្រាសាទដែលមានប្រជាប្រិយភាពទី2បន្ទាប់ពីប្រាសាទអង្គរវត្តហើយប្រាសាទមួយនេះចាប់ផ្ដើមកសាងឡើងនៅឆ្នាំ1186ដែលជាស្នាដៃរបស់ព្រះបាទជ័យវរ្ម័នទី7យោងទៅតាមការសិក្សាស្រាវជ្រាវគេជឿជាក់ថាសិលាចារឹកនៃប្រាសាទនេះគឺមានន័យដល់ការឧទ្ទិសដល់គុណព្រះមេតារបស់ព្រះអង្គបច្ចុប្បន្នប្រាសាទដែលមានអាយុកាលជាង900ឆ្នាំក្នុងរមណីយដ្ឋានអង្គរមួយនេះបានឆក់យកបេះដូងភ្ញៀវជាតិនិងអន្តរជាតិដោយស្ងើចសរសើរមិនដាច់ពីមាត់ថាជាប្រាសាទដ៏អស្ចារ្យដែលមានដើមឈើធំៗដុះនៅខាងក្នុងនិងលើកំពូលប្រាសាទចាក់ឫសស្កេចស្កាស់ចូលក្នុងគ្រឹះនិងជ្រៀតចូលតាមជញ្ជាំងនៃប្រាសាទព្រៀបប្រដូចនឹងសរសៃឈាមកំពុងចាក់ស្រេះយ៉ាងរឹងមាំគួរឲ្យទស្សនាអមដោយក្បាច់ចម្លាក់រចនាដ៏ល្អវិចិត្រទៀតផងស្ថាបត្យកម្មនៃប្រាសាទតាព្រំគឺរចនាបថបាយ័នកសាងឡើងពីថ្មភក់និងថ្មបាយក្រៀមមានកំពែង5ជាន់និងមានប្រាង្គប្រាសាទចំនួន39កំពែងខាងក្រៅរបស់ប្រាសាទនេះមានប្រវែង700គុណនិង1000ម៉ែត្រប្រាសាទតាព្រំគ្របដណ្ដប់ដោយផ្ទៃដី 65,000 ម៉ែត្រការ៉េប្រាសាទតាព្រំសង់រៀបតដីស្នាដៃនៃប្រាសាទនេះគឺសាងសង់ឡើងដើម្បីជាអារាមសក្ការៈបូជាមួយដែលមាននាមហៅថាព្រះរាជវិហារមានន័យថាវិហារព្រះពុទ្ធសាសនានៃក្រុងអង្គរក្បាច់ចម្លាក់នៅលើហោជាងនិងផ្ដែរបានរៀបរាប់អំពីរឿងពុទ្ធប្រវត្តិដូចជាការយាងចេញបួសប្រសូតរបស់ព្រះពុទ្ធអង្គជាដើមប្រាសាទតាព្រំត្រូវបានគេចាត់ទុកជាសកលវិទ្យាល័យផ្នែកវិទ្យាសាស្ត្រមួយដែលគ្រប់គ្រងនិងដឹកនាំដោយម្ចាស់សត្រីអន្តរទេវីដែលជាព្រះអគ្គមហេសីនៃព្រះបាទជ័យវរ្ម័នទី7បើពិនិត្យតាមរយៈសិលាចារឹកនៅក្នុងប្រាសាទនេះបានឲ្យដឹងថាព្រះបាទជ័យវរ្ម័នទី7សាងប្រាសាទនេះឡើងដើម្បីឧទ្ទិសដល់ព្រះមេតារបស់ទ្រង់ដោយព្រះអង្គបានសាងនៅទេវរូបភេទស្រីមួយអង្គក្នុងរូបភាពជាមេតារបស់ទ្រង់ដែលតំណាងដោយរូបប្រាជ្ញាបារមីដំកល់ទុកជាទេវរូបសំខាន់នៅក្នុងប្រាសាទតាព្រំនេះប្រាសាទតាព្រំជាប្រាង្គប្រាសាទមួយដែលគ្រប់គ្នាបានដឹងថាធ្លាប់បានរំលេចជារូបភាពឡើងក្នុងខ្សែភាពយន្ត Hollywood ដ៏ល្បីល្បាញមួយរបស់បរទេសគឺរឿង Tomb Raider ដែលសម្ដែងដោយលោកស្រី Angelina Jolie បានបញ្ចេញផ្សាយនៅក្នុងឆ្នាំ2001រឿងនេះផងដែរទទួលបាននូវការគាំទ្រយ៉ាងច្រើនជាហេតុដែលរឿងនេះបានធ្វើឲ្យបរទេសកាន់តែបានស្គាល់អំពីប្រាសាទតាព្រំរបស់កម្ពុជានិងអង្គរវត្តជាដើមអ្វីដែលតាក់ទាញជាងគេនៃប្រាសាទនេះគឺដើមឈើធំធំវែងដែលដុះនៅលើប្រាង្គប្រាសាទតែម្ដងប៉ុន្តែសប្ដាហ៍ថ្ងៃប្រាសាទត្រូវបានខូចខាតជាខ្លាំងដោយដើមឈើខ្លះត្រូវបានបាក់រលំខ្លះសង្កត់តួនៃប្រាសាទដែលនាំឲ្យប្រាសាទត្រូវរងនឹងការបាក់បែកនិងខូចខាតផ្នែកមួយចំនួនផងដែរបច្ចុប្បន្នប្រាសាទតាព្រំត្រូវបាននឹងកំពុងតែជួសជុលថែរក្សារីឯដើមឈើខ្លះក៏ត្រូវបានកាត់មែកចេញដើម្បីកុំឲ្យប៉ះពាល់ដល់ប្រាសាទយ៉ាងណាមិញក្នុងអំឡុងខែវិច្ឆិកាដល់ខែកុម្ភៈគឺជាពេលវេលាដែលស័ក្តិសមបំផុតសម្រាប់អ្នកដែលចង់ទៅលេងប្រាសាទតាព្រំនេះព្រោះថាជាពេលវេលាមួយប្រៀបប្រដូចទៅនឹងស្រីក្រមុំពេញវ័យយ៉ាងដូច្នេះដែរប្រទេសកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាទាំងអស់គួរតែមានមោទនភាពចំពោះជាតិខ្មែរដែលបានទទួលនឹងការទទួលស្គាល់ពីអន្តរជាតិនៅមរតកវប្បធម៌ប្រាសាទបុរាណដែលដូនតាបានខិតខំថែរក្សាទុកឲ្យកូនចៅចំនួនក្រោយប្រជាពលរដ្ឋខ្មែរត្រូវនាំគ្នាជួយលើកតម្លៃនិងគាំទ្រមរតករបស់បុព្វបុរសទាំងអស់តាមគ្រប់មធ្យោបាយតាមរូបភាពផ្សេងៗដោយការចូលទស្សនាជួយផ្សព្វផ្សាយសិក្សាស្រាវជ្រាវលម្អិតរិះរកដំណើរដើមតងអំពីប្រាសាទទាំងអស់របស់ខ្មែរយើងដើម្បីចូលរួមចំណែករក្សាមរតកនេះឲ្យបានឋិតថេរតរៀងទៅដើម្បីអភិរក្សទុកជាអត្តសញ្ញាណនិងកិត្យានុភាពរបស់ជាតិ